ទៅខ្លួនក្រលៀម៉ែចេញមកពីស្រុកហើយចេញមកធ្វើការងារខំប្រឹងទាំងថ្ងៃទាំងយប់ទាំងនឹងហូរឡើងជោគក្តិតក៏ខ្ញុំនៅខំសម្រុកជីវិតគឺវាអញ្ចឹងខ្ញុំមានតែខំប្រឹងស៊ូងាប់នឹងការងារកុំឲ្យតែងាប់ភ្លើងប្រឹងអ្នកមានគេរុំធូតែខ្ញុំអ្នកក្រវិញរស់តាំងដូចពីតែម៉ែបានផ្ដាំឆាកជីវិតពីបែបហ្នឹងខ្ញុំតែងប្រាប់ខ្លួនឯងថាកុំមកចោះចាញ់នឹងព្រៃវាសនាពួកពីរដោយដៃទាំងគូឲ្យខំជំនះរាល់បញ្ហាសូមតែរស់សុខសប្បាយមិនចង់ប្រជែងជាមួយអ្នកណាតែកុំមិនទាន់ក្បាលខ្ញុំបើយ៉ាតែម៉ាំងដាច់ផ្ងាអ្នកណាមិនចង់ល្អអ្នកណាគឺចង់ក្ររៀបរាប់ពីរឿងជីវិតពីចេះទៅអួលដើមកខំប្រឹងទាំងយប់ទាំងថ្ងៃដើម្បីគ្រួសារបានបវរទោះហត់លំបាកប៉ុណ្ណាក៏ខ្ញុំខំដើរបន្តសំពះលីអ្នកម្ដាយស្ពីបង្វិចចេញពីស្រុកដើម្បីតែបាយបេបេមត្រូវខំប្រឹងឲ្យឡើងទៅត្រុកញីហូរដោយយកកំដៃទៅផ្ញើឲ្យម៉ែនៅឯស្រុកជីវិតនេះជូរចត់ដូចកូនចាប់ទឹកប្រត់សម្បុកសំពះលីអ្នកម្ដាយស្ពីបង្វិចចេញពីស្រុកដើម្បីតែបាយបេបេមត្រូវខំប្រឹងឲ្យឡើងទៅត្រុកញីហូរដោយយកកំ